ប្រទេសរុស្ស៊ីបានបន្តបែបនេះអាចនឹងខ្ចប់របស់អ៊ុយក្រែនក្រោយពេលដែលប្រទេសមួយទៀតហើយបានចេញមុខអះអាងថាខ្លួនកំពុងបង្វឹកទាហានអ៊ុយក្រែនឲ្យចេះប្រើកម្លាំងយន្តស្ទាត់ជំនាញ សមាគមប្រិមត្តវលមកកាន់នីតិព័ត៌មានថ្មីៗពីឆាណែលYouTube Admin Standard ក៏ដូចជាFacebook Page Admin Standard តាមការបញ្ជាការពីថ្ងៃប្រហ័សទី28ប្រាំបីខែមេសាពីរដ្ឋមន្ត្រីការពារជាតិកាណាដាលោកស្រីអានីតាបាទNN យោធាកាណាដាកំពុងបង្វឹកទីហានអ៊ុយក្រែនជាច្រើនអ្នកអំពីរបៀបប្រើប្រាស់កំភ្លើងធំ បាទហូលអូវីលសឺលោកស្រីអានែនបាននិយាយក្នុងសន្និសីទសារព័ត៌មានមួយនៅមន្ទីរបញ្ជាការជាមួយនឹងរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោកលយអូស្ទីនថាកាលពីសប្តាហ៍មុនរួមជាមួយនឹងសម្ព័ន្ធមិត្តសហរដ្ឋអាមេរិករបស់យើងបានបង្កើនការគ្រប់គ្រងរបស់យើងដោយបញ្ជូនកម្លាំងធំហូលបាទវីលសឺលធុនអឹម 775 ទៅឲ្យកងកម្លាំងអ៊ុយក្រែនហើយខ្ញុំអាចបញ្ជាក់បានថាទាហានកាណាដាឥឡូវនេះកំពុងបង្វឹកសមមិត្តភាគីអ៊ុយក្រែនក្នុងការប្រើប្រាស់អាវុធទាំងនេះទោះបីជាយ៉ាងណាក៏ដោយលោកស្រីអានែនបានមិនបានបញ្ជាក់ថាតើការបង្វឹកកំពុងប្រព្រឹត្តទៅនៅទីតាំងណាមួយនោះទេដោយឡែកមន្ត្រីការពារជាតិជាន់ខ្ពស់របស់សហរដ្ឋអាមេរិក បាននិយាយនៅក្នុងសន្ទរកថាមុននេះថាសហរដ្ឋអាមេរិកបច្ចុប្បន្នកំពុងបណ្ដុះបណ្ដាលក្រុមទី2ដែលមានទាហានអ៊ុយក្រែនជាង50នាក់អំពីរបៀបប្រើប្រាស់កំភ្លើងធំហូលអូវីលសឺនិងរ៉ាដាចល័តQ64ការបណ្ដុះបណ្ដាលនេះត្រូវបានគេរំពឹងថានឹងចំណាយពេលប្រហែល1សប្ដាហ៍ មន្ត្រីការពារជាតិសហរដ្ឋអាមេរិកបាននិយាយថាជាង60%នៃកំភ្លើងធំ90គ្រឿង ដែលលោកប្រធានាធិបតីโจไบเดนបដិញ្ញាប្រគល់ទៅឲ្យអ៊ុយក្រែននាពេលថ្មីៗនេះត្រូវបានបញ្ជូនទៅដល់ប្រទេសអ៊ុយក្រែនរួចរាល់ហើយសម្រាប់ស្វាគមន៍វត្តមានកងទ័ពនៃប្រទេសរុស្ស៊ីអញ្ចឹងបងប្អូនទាំងអស់គ្នាបានលេងហើយបាទកាណាដាក៏ប្រកាសសហរដ្ឋអាមេរិកក៏ប្រកាសបាទអញ្ចឹងត្រៀមណារុស្ស៊ីត្រៀមត្រៀមណាប្រិមត្តបាទត្រៀមត្រៀមត្រៀមអញ្ចឹងបងប្អូនចូលរួមបញ្ចេញ បាទមតិយោបល់ម្នាក់មួយផងតាកតងតនឹងបញ្ហានេះអ្វីដែលសំខាន់គឺឃើញថាសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែនដែលជាការឈ្លានពានដោយកងទ័ពរុស្ស៊ីគឺពិតជាក៏ក្រៅពិភពលោកមែនទែនបាទទីមួយទីពីរគឺអ្វីដែលសំខាន់នោះគឺសម្ព័ន្ធមិត្តបាទយោធាទាំងអស់គឺមិនបានប្រងើយកន្តើយទេបាទមិនបានប្រងើយកន្តើយទេ អញ្ចឹងតាកតងតនឹងអត្ថបទព័ត៌មានក៏មានតែប៉ុណ្្នឹងដែរបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា